ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល YouTube អេម៉ាធីធីចានៅពេលនេះសូមជូននៃព័ត៌មានតេតងតនឹងរឿងរ៉ាវរបស់តារាចាសិល្បៈរបស់ជើងចាដល់លោកជោកពាក់ព័ន្ធជាមួយនឹងចាបវរកញ្ញានៅក្នុងប្រទេសកម្ពុជាចាអញ្ចឹងបវរកញ្ញាកំពូលនៃកម្ពុជាតើស្រីស្អាតណាដែលអាចសម្ញែងភាពលេចធ្លោនៅលើឆាកអន្តរជាតិ ជាដង្ហើយថាប៉ុន្មានឆ្នាំចុងក្រោយនេះនៅក្នុងប្រទេសកម្ពុជាយើងគឺមានការប្រកួតនៅបវរកញ្ញាចាជាច្រើនផ្នែកផងដែរទៅតាមមកទម្រង់នីមួយៗចាកម្មវិធីនីមួយៗក៏ដូចជាទទួលបាននៅចាបវរកញ្ញាដែលជាម្ចាស់មកុដចាដ៏ស្រស់ស្អាតជាច្រើនរូបនិងជាច្រើនអ្នកចាទៅតាមមកឆ្នាំផងដែរ ចាអញ្ចឹងបវរកញ្ញាកម្ពុជាឆ្នាំ2026ចំនួននៅបានខ្លាយជាម្ចាស់មកុដល្អដាច់គេគឺត្រូវបានគេមើលឃើញថានឹងត្រៀមខ្លួនចេញទៅប្រកួតសម្រស់នៅលើឆាកពិភពលោកដែលទាំងអស់នោះក៏ត្រូវបានគណៈកម្មការនិងទស្សនិកជនយល់ថាទាំងសម្រស់សមត្ថភាពទេពកោសលគឺមានទាំងអស់យ៉ាងណាភាពវៃឆ្លាតរបស់ពួកគេទាំងអស់នេះពិតជាអាចធ្វើឲ្យមានភាពលេចធ្លោចាលើសនារីដ៏ស្អាតមកពីប្រទេសផ្សេងៗដែរឬក៏យ៉ាងណា បវរកញ្ញាដែលឈ្នះមកុដហើយជាប់ជម្រើសចេញទៅប្រកួតនៅក្រៅប្រទេសរួមមានកញ្ញារ៉េតសារីតាដែលជាម្ចាស់កុដចាលេខមួយម្ចាស់មកុដលេខមួយចាថ្មីថ្មីចានៅក្នុងកម្មវិធីបវរកញ្ញាចក្រវាល Miss Universe 2020កញ្ញាឈុនរិសាបវរកញ្ញាចក្រវាលលេខ2កញ្ញាសេងរដ្ឋាម្ចាស់មកុដលេខ1 Miss Grand Cambodia ឆ្នាំ 2020 និងកញ្ញាភុំសោភ័ណ្ឌកញ្ញាឯកកម្ពុជាឆ្នាំ 2020 ពួកគេទាំងនោះក៏ត្រូវបានចែកជើងគ្នាវឹកហាត់សមត្ថភាពឲ្យកាន់តែប្រសើរឡើងដើម្បីធ្វើយ៉ាងណាសាងកិត្តិយសត្រឡប់មកជូនប្រទេសជាតិមាតុភូមិរបស់ខ្លួនវិញយ៉ាងណាការប្រកួតបវរកញ្ញាមួយរយៈពេលចុងក្រោយនេះឃើញថាមានការចាប់អារម្មណ៍ខ្លាំងណាស់របស់ទស្សនិកជនជាពិសេសការភ្ញាក់ផ្អើលរបស់ភ្ញាក់បរទេសដែលមើលឃើញនារីកម្ពុជាពិតជាមានភាពអង់អាចក្លាហានហើយមានសមត្ថភាពវិវត្តឡើងយ៉ាងរហ័ស ពិសេសកម្រិតប្រើប្រាស់ភាសាបរទេសសម្រាប់បវរកញ្ញាចាភិកច្រើនគឺពិតជាមិនធម្មតានោះទេទោះយ៉ាងកញ្ញារ៉េតសារីតាក៏បានត្រៀមខ្លួនរីរាល់ដើម្បីដំណើរឆ្ពោះទៅកាន់ឆាកអន្តរជាតិបវរកញ្ញាចក្រវាលដ៏ធំនៅលើពិភពលោកកញ្ញានៅតែបន្តភាពតាំងចិត្តថានឹងធ្វើឲ្យបានល្អបំផុតតាមតែចំណេះចំណាញដែលមានហេតុផលសារីតាចង់ឲ្យគេឃើញថានារីកម្ពុជាបច្ចុប្បន្នពិតជាឆ្ពោះទៅមុខប៉ុន្តែពុកពេញដោយស្នាមញញឹមតស៊ូអត
បវរកញ្ញាចក្រវាគឺត្រូវបានមហាជនតាមដានខ្លាំងជាងគេដោយសារតែនាងមានភាពប្រកបប្រជាច្បាស់លាស់ហើយជាមនុស្សម៉ឹងម៉ាត់សាច់ការឯកម្រិតភាសានាងចេះដល់ទៅ3ភាសាដែលជាធនធានបវរកញ្ញាពិបាករកបានខ្លាំងណាស់ស្រីស្រស់ស្អាតដែលមានមន្តស្នេហ៍ឈុនរសាកញ្ញាចក្រវាលេខ2ឆ្នាំ2020នឹងត្រូវបានគណៈកម្មការជ្រើសរើសផ្លូវការហើយដោយបញ្ជូននាងតំណាងកម្ពុជាទៅប្រកួតកញ្ញាឯកទេសចរអន្តរជាតិ Miss Tourism International រសាត្រូវបានផេកបវរកញ្ញាទេសចរយករូបទៅប្រកួតបង្ហោះជាផ្លូវការដោយនាងទទួលបានភាពតេទៀងគូសមឈុនរសាមានចំណេញខាងពេទ្យដែលយកមុខរបរវិជ្ជាវិជ្ជាបណ្ឌិតរីឯចំណេះដឹងភាសាអង់គ្លេសរបស់នាងក៏មានភាពប្រសើរឡើងច្រើនគួរឲ្យជឿទុកចិត្តរីឯស្រីស្អាតសេងរដ្ឋា Miss Grand Cambodia ឆ្នាំ2020មានសម្រស់ស្រស់ស្អាតទាំងភាពឆ្លាតវៃសុភាពរាបសារនិងអត្តចរិតល្អគឺកញ្ញាសេងរដ្ឋាដែលជាបេក្ខនារីមកពីខេត្តកំពង់ធំដែលជាតំណាងកម្ពុជាដើម្បីត្រៀមចូលរួមប្រកួតនៅលើឆាកអន្តរជាតិ Miss Grand International ឆ្នាំ2020ខាងមុខនេះបន្ទាប់ពីបានក្លាយជាម្ចាស់ជាលិភី Miss Grand Cambodia ឆ្នាំ2020កញ្ញាសេងរដ្ឋាហាក់ដូចជាមានភាពញញឹមជាខ្លាំងយ៉ាងមានញឹកជាខ្លាំងជាមួយការងារផ្សេងផ្សេងដូចជាការសម្ដែងការថតម៉ូដផ្សេងផ្សេងផងដែររដ្ឋាមានដងខ្លួនស្រឡូនផ្ទៃមុខអំណោយទានញញឹមស្រទន់តេចិត្តបាននិយាយពីដំណើរវិញបោះជំហានស្វាហាប់សំសួនសំដំណើរជាបវរកញ្ញាតែម្ដងជាទាំងអស់គ្នាគឺមានតែសូមជូនពរទៅដល់បវរកញ្ញាយើងទាំងអស់ចាគ្រប់រូបដែលបានធ្វើដំណើរចានឹងធ្វើដំណើរទៅប្រកួតជាលក្ខណៈអន្តរជាតិនេះគឺអាចចាយកឈ្នះដើម្បីឲ្យពិភពលោកកាន់តែស្គាល់ប្រទេសកម្ពុជារបស់យើងកាន់តែច្បាស់ចាចានេះខ្ញុំសូមបញ្ចប់ជាមួយនឹងព័ត៌មានរបស់យើងតែត្រឹមប៉ុណ្ណេះសូមបងប្អូនកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗជាបន្តទៀតនៅក្នុងពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា